បាទពុកម៉ែបងប្អូនបាទមកទៀតហើយបងប្អូនណាបាទមកទៀតហើយកូរ៉ូឡាឆ្នាំ95បងប្អូនបាទឡានទើបតែទិញបានបាទពីអ្នកប្រើផ្ទាល់បងប្អូនបាទដែលគាត់ជាបុគ្គលិកបាទធនាគារអញ្ចឹងដោយសារគាត់ឃើញឡាននេះជិះស្រួលបាទគាត់ជិះដល់15ឆ្នាំមកបងប្អូនបាទគាត់ជិះដល់15ឆ្នាំបាទឥឡូវនឹងគាត់ដាច់ចិត្តលក់ដូរសេរីហើយបងប្អូនណាបាទឥឡូវនឹងគាត់ទិញដល់ទៅលុយស៊ី3ឲ្យ3មកបាទដោយសារឡាននេះគាត់ជិះបាទសុខសប្បាយមែនតើបាទគាត់ជិះទៅធ្វើការបាទស៊ីសាំងតិចបាទបងពុនផ្លូវតិចបាទគាត់ជិះស្រឡាញ់មែនតើបងប្អូនបាទដោយសារឥឡូវហ្នឹងគឺសម័យគេទៅមុខហើយបាទគាត់ក៏ដាច់ចិត្តលក់ចេញមកខាងខ្ញុំហើយបងប្អូនណាបាទគាត់ដាច់ចិត្តលក់ដូរសេរីហើយបាទឥឡូវគាត់ទិញដល់3ឲ្យ3បងប្អូនបាទឥឡូវនេះគឺកូឡាឆ្នាំ95ដល់ឃ្លាំងខ្ញុំហើយបងប្អូនបាទឡានឈ្មោះគាត់ផ្ទាល់បាទគាត់ជិះ5ឆ្នាំហើយបងប្អូនណាបាទគាត់ជិះផ្ទាល់តែម្ដងបងប្អូនអើយបាទនិយាយពីថាទឹកថ្នាំនិយាយពីថាសាច់ដែកខ្ចីបាទកញ្ចក់ UV រៀបចំឲ្យស្អាតម៉ាស៊ីនវិញស្ងាត់បាទជន់អត់មានកើតួអត់មានកើឡានទេបាទហើយប្រភេទឡានមានឯកសារគ្រប់តែម្ដងពុកបងប្អូនណាបាទតម្លៃធូរណាស់បងប្អូនបាទតម្លៃធូរមែនតើបងប្អូនបាទហើយជាមួយនឹងតម្លៃធូរជាមួយនឹងការចំណាយប្រចាំថ្ងៃបាទចំណាយប្រចាំឆ្នាំនឹងគឺធូកាន់តែធូទៅទៀតបងប្អូនណាបាទអញ្ចឹងអង្គពមីងបាទចង់បានប្រភេទឡានដែលចំណាយធូនេះបាទ complex ណាសៀមមួយបងប្អូនបាទសៀមមួយបាទដើម្បីចែករំលែកបាទឲ្យបងប្អូនមិត្តភក្តិយើងបានឃើញទាំងអស់គ្នាហើយពុកម៉ែបងប្អូនដែល share វីដេអូនេះបាទមកទិញឡានឃ្លាំងនឹងមានការបាទបញ្ចុះតម្លៃយ៉ាងពិសេសតែម្ដងពុកម៉ែបងប្អូនណាបាទហើយមកមើលរូបរាងភិនភាកឡានបងប្អូនហើយបាទឡានឆ្នាំ95បងប្អូនណាបាទទឹកថ្នាំបាទមុខក្រោយចំហៀងឆ្វេងស្ដាំនៅសនុំមកជុំបាទហើយប្រភេទ stop sin បងប្អូនណាបាទ stop នេះគឺប្រភេទ stop sin បាទអត់មានខូចខាតទេណាទេផ្លាកលេខក៏ខ្ពស់ដែរភ្នំពេញ 2K2505 ពុកម៉ែបងប្អូនហើយបាទហើយស៊ីសាំងតិចបងពុនផ្លូវតិចបាទឡាននេះជិះទៅដល់ណាក៏ទៅដែរបងប្អូនណាបាទអំពេញប៉ោយប៉ែតអំពេញបទាយមានជ័យបាទអំពេញរតនគិរីមណ្ឌលគិរីគឺទៅទាំងអស់អត់ប្រកែកទេឲ្យតែថាយើងជិះទៅបាទពិសេសគឺស៊ីសាំងតិចបាទបាទអញ្ចឹងពុកម៉ែបងប្អូនដែលស្រឡាញ់ប្រភេទឡានដែលធន់នឹងការប្រើប្រាស់ប្រភេទឡានដែលស៊ីសាំងតិចប្រភេទឡានដែលបងពុនផ្លូវបាទ complex បាទ complex ណាបាទជាមួយនឹងឃ្លាំងសុខហេងទិញលក់ឡានបាទទើបតែទិញបានឥឡូវនឹងលាងម៉ាស៊ីនបោកពុកសម្អាតប៉ូលីឲ្យមកខ្ចីពុកម៉ែបងប្អូនហើយបាទសម្អាតប៉ូលីឲ្យមកខ្ចីហើយប្រភេទឡានបងពុនផ្លូវតិចមួយឆ្នាំ100,000បងប្អូនណាបាទតម្លៃក៏ធូរថ្លៃបងប្អូនណាបាទតម្លៃក៏ធូរថ្លៃបាទអញ្ចឹងអង្គពុំមិញបាទ share វីដេអូនេះមួយបាទ share មួយបាទដើម្បីទទួលបានជាមួយនឹងការបញ្ចុះតម្លៃមួយយ៉ាងពិសេសផងដែរណាបាទដើម្បីទទួលបានបាទជាមួយនឹងការបញ្ចុះតម្លៃយ៉ាងពិសេសផងដែរបាទបាទបងប្អូនមកឥឡូវយើងមកបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញបាទប្លុកម៉ាស៊ីនទៀតហើយបងប្អូនណាបាទមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនបាទជាមួយនឹងម៉ាស៊ីនអត់មានសើមអត់មានជ្រាបទេណាបងប្អូនបាទម៉ាស៊ីនស្ងួតម៉ាស៊ីនមូលតែម្ដងបងប្អូនបាទហើយម៉ាស៊ីននេះស្ងាត់ណាបងប្អូនណាម៉ាស៊ីនស្ងាត់ជន់ស្ទុះបាទហើយមកមើលសាច់ដែកបាទក្លោកលៀតនេះខ្ចីបងប្អូនអើយបាទសាច់ដែកបាទអត់មានតោងព្រេងតោងកែអីទេបាទឡានលៀងសម្អាតខ្ចីបាទហើយអាគុយថ្មីភ្លើងខ្លាំងបាទប្រព័ន្ធភ្លើងគ្រឿងជ័របាទសាច់ដែកស្អាតបងប្អូនណាមកមើលសាច់ដែកខ្ចីបងប្អូនអើយបាទសាច់ដែកអែមមែនតើបាទនេះមកមើលគ្រឿងជ័រគ្រឿងក្នុងក្លោកលៀតបាទជាមួយនឹងកកាប៊ិចសាំងឯនៅស្អាតណាស់បងប្អូនបាទកកាប៊ិចសាំងបាទនៅស្អាតមែនតើបាទហើយមកមើលសាច់ដែកជើងបូមបាទក្លោកលៀតឯនៅខ្ចីបងប្អូនណាបាទនៅខ្ចីហើយមើលប្រភេទលេខតួបងប្អូនបាទប្រភេទលេខតួវិញនៅសនុំទាំងអស់បងប្អូនណាបាទប្រភេទលេខតួនៅសនុំបាទបាទឥឡូវខ្ញុំទៅបង្ហាញគ្រឿងក្នុងបន្ថែមទៀតបាទ
បាទពុកម៉ែបងប្អូនបាទមកមើលខាងក្នុងវិញជាមួយនឹងការដេគ័រប្រភេទបាទគ្រឿងជ័រសាច់អញ្ចឹងបាទពូកថ្មីបាទក្នុងលឿងបងប្អូនណាបាទគាត់ដេប្រភេទក្នុងលឿងស្អាតមែនតើបាទដេទៀតឡំប៉ុងអញ្ចឹងបាទមកស្អាតបាទហើយក្លេកទៅខាងក្នុងជាមួយនឹងពូកវិញគឺប្រភេទពូកលឿងមួយឈុតទៀតបាទអញ្ចឹងទាំងមុខទាំងក្រោយបាទទាំងជាងទាំង4បាទអញ្ចឹងទាំង4ហ្នឹងគឺគាត់ដេប្រភេទនេះហើយបាទដេប្រភេទពូកលឿងណាបាទពូកលឿងស្អាតតើបងប្អូនអើយបាទអញ្ចឹងអ៊ំពូមីងអត់មានចាំបាច់ទៅរៀបចំតបតែងទេបាទប្រភេទពូកនេះស្អាតហើយអស់ណាបាទពូកស្អាតហើយអស់បាទមុខក្រោយខ្ចីបាទនេះគ្រឿងក្នុងបាទក្លុកក្លៀតស្អាតម៉ាស៊ីនត្រជាក់វិញល្ងាបងប្អូនបាទខំឃើញកូឡាអញ្ចឹងតែម៉ាស៊ីនត្រជាក់វិញអត់បានទេបងប្អូនបាទនិយាយពីថាមកល្ងាមកម៉ាស៊ីនត្រជាក់វិញបងប្អូនបាទហើយមកមើលពងចកោតមកមើលស្រោមចកោតខ្ចីញ៉ាញ់បងប្អូនអើយបាទអញ្ចឹងអ៊ំពូមីងបងបងដែលស្រឡាញ់បាទពេញចិត្តចាប់អារម្មណ៍អាចមកមើលបានណាបាទអាចមកមើលបានបាទបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកបង្ហាញខាងក្រោយបន្ថែមទៀតបាទជាមួយនឹងគ្រឿងជ័រសាច់អញ្ចឹងបងប្អូនបាទនេះគ្រឿងក្នុងបាទក្លុកក្លៀតសាច់ដែកបងប្អូនអើយខ្ចីមែនតើណាបាទក្លុកក្លៀតសាច់ដែកខ្ចីមែនតើបាទហើយក្លេកទៅខាងក្នុងក៏ដូចគ្នាបាទកៅអីស្រោមពូកគ្រឿងក្នុងស្អាតបងប្អូនបាទគ្រឿងក្នុងស្រោមពូកមកស្អាតតែម្ដងបាទបាទអញ្ចឹងពុកម៉ែបងប្អូនបាទកុំភ្លេចណាជាមួយនឹង Toyota Corolla សេរីឆ្នាំផលិតឆ្នាំ95បាទដែលទើបតែទិញបានបាទពីអ្នកជិះបាទពីអ្នកប្រើផ្ទាល់បងប្អូនណាបាទឥឡូវនឹងយកមករៀបចំលាងម៉ាស៊ីនបោកពូកសម្អាតឲ្យមកស្អាតនេះមកមើលគ្រឿងក្នុងភ្លីសាច់ដែកបងប្អូនណាបាទនៅសំណុំទាំងអស់បងប្អូនណាបាទគ្រឿងក្នុងភ្លីសាច់ដែកនៅសំណុំទាំងអស់បាទហើយជាមួយនឹងបាទបាទកង់សកួរអីនៅស្អាតមែនតើបងប្អូននេះបាទបាទស៊ីនបងប្អូនណាខ្ចីបាទអត់ណែជួបទេបងប្អូនអើយបាទបាទខ្ចីមែនតើណាបាទមកមើលបាទវិញខ្ចីមែនតើបងប្អូនអើយបាទបាទខ្ចីមែនតើបាទគ្រឿងក្នុងគ្រឿងជ័រកង់សកួរសោដោយវិញនៅមកកាផ្លេទាំងអស់បងប្អូនណានេះកង់សកួរសោដោយនេះបាទហើយមកមើលបាទបងប្អូនណាបាទបាទបើនិយាយថាបើមិនថ្មីមិនយកលុយបងប្អូនណាបាទបាទនេះបើមិនថ្មីមិនយកលុយបងប្អូនបាទធានាមកថ្មីបងប្អូនណាបាទធានាមកថ្មីភ្លីស៊ីន9ស៊ីនបងប្អូនណាបាទអញ្ចឹងខ្ញុំបាទសូមធ្វើការបង្ហាញត្រឹមតែប៉ុណ្្នេះផងដែរបងប្អូនណាបើសិនជាពុកម៉ែបងប្អូនអ៊ំពូមីងស្រឡាញ់ពេញចិត្តបាទជាមួយនឹង Toyota Corolla សេរីឆ្នាំផលិតឆ្នាំ95ពណ៌ទឹកមាសណាបាទពេញចិត្តកុំភ្លេចសៀមមួយបាទដើម្បីទទួលបានបាទជាមួយនឹងការបញ្ចុះតម្លៃយ៉ាងពិសេសផងដែរបាទសូមអរគុណបាទ